អស្ចារ្យណាស់សារព័ត៌មានដ៏ល្បីនៅកូរ៉េចុះផ្សាយថាព្រះនាងតូចេនណាអាចនឹងប្រឡូកក្នុងវិស័យ K-pop ឆាប់ៗនេះព្រះនាងតូចនរោត្តមចេនណាកន្លងមកតែងតែរំលេចប្រកាយប្រឡូកនៅក្នុងវិស័យសិល្បៈយ៉ាងអស្ចារ្យស្ទើរគ្រប់ទម្រង់និងបានធ្វើឲ្យទស្សនិកជនជាច្រើននាំគ្នាគោរពកោតសរសើរពេកក្រៃពីសមត្ថភាពទេពកោសលសិល្បៈនិងសម្រស់ដ៏ស្រស់សោភាស្អាតផូរផង់របស់ទ្រង់យ៉ាងណាមិញព្រះនាមរបស់ទ្រង់មិនត្រឹមតែល្បីរន្ទឺនៅក្នុងប្រទេសតែប៉ុណ្ណោះទេជាក់ស្ដែងថ្មីៗនេះសារព័ត៌មានកូរ៉េដ៏ល្បីមួយក៏បានចុះផ្សាយសរសើរពីទ្រង់ព្រមទាំងលើកសរសើរពីចំណុចល្អៗជាច្រើនរបស់ទ្រង់ផងដែរថាព្រះនាងតូចត្រូវបានគេរំពឹងថាអាចនឹងក្លាយជាតារា K-pop ដំបូងគេដែលជាប់ខ្សែរាជវង្សឆាប់ៗនេះសារព័ត៌មានដ៏ល្បីរបស់កូរ៉េនោះផងដែរក៏បានសរសេររៀបរាប់ពីព័ត៌មានទូទៅនិងព័ត៌មានជីវិតឯកជនជាច្រើនរបស់ទ្រង់ព្រមទាំងលើកឡើងពីសម្ដីរបស់ព្រះនាងតាមរយៈការសម្ភាសន៍មួយក្នុងកម្មវិធីទូរទស្សន៍មានឈ្មោះថា YTN ផងដែរដោយក្នុងបទសម្ភាសន៍មួយនោះព្រះនាងផ្ទាល់បានរៀបរាប់អំពីវិស័យ K-pop ដែលជាហេតុអាចនាំទ្រង់ឲ្យយល់កាន់តែច្បាស់ពីតន្ត្រីហើយអាចទាក់ទាញចិត្តរបស់ព្រះនាងអាចនឹងប្រឡូកចូលនៅក្នុងវិស័យតន្ត្រីមួយនេះមិនតែប៉ុណ្ណោះព្រះនាងតូចរំជើបណាក៏បានបង្ហាញពីចំណាប់អារម្មណ៍រំភើបជាខ្លាំងដែលទ្រង់អាចនឹងក្លាយជាសិល្បករនីខ្មែរមួយរូបដែលនឹងdebut ក្នុងប្រទេសកូរ៉េនេះហើយនេះហើយគឺជាក្តីសុបិនរបស់ទ្រង់ដែលនឹងត្រៀមក្លាយជាការពិតនៅក្នុងពេលឆាប់ៗនេះផងដែរបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះគឺជាព័ត៌មានមួយដែលមានចំណងជើងថាអស្ចារ្យណាស់សារព័ត៌មានដ៏ល្បីរបស់កូរ៉េបានចុះផ្សាយថាព្រះនាងតូចេនណាអាចនឹងប្រឡូកក្នុងវិស័យ K-pop ឆាប់ៗនេះបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា